គ្នាស្វាគមន៍មកកាន់ Channel មុំសៀថ្ងៃនេះខ្ញុំនឹងចែករំលែកបងប្អូនពីវិធីធ្វើម៉ាស់លាបមុខសម្រាប់ស្បែកមុខខ្លាញ់និងមុខងាយកើតមុនប្រសិនបើបងប្អូនចង់បំបត្តិមុនស្នាមជាំឬបន្តឹងស្បែកមុខរូបមន្តនេះគឺសម្រាប់បងប្អូនក៏អាចប្រើរូបមន្តទាំងនេះមកលាបនៅលើមុនខ្នងរបស់បងប្អូនបានផងដែរព្រោះវាអាចជួយបំបត្តិមុនបានយ៉ាងមានប្រសិទ្ធភាពវានឹងជួយធ្វើឲ្យផ្ទៃមុខតាំងណែននិងធ្វើឲ្យស្បែកភ្លឺថ្លាតាមបែបធម្មជាតិដោយបន្តប្រើរូបមន្តនេះជាប្រចាំទាំងបុរសនិងស្ត្រីអាចប្រើរូបមន្តនេះបានម៉ាស់លាបមុខនេះក៏ប្រើសម្រាប់អ្នកដែលមានស្បែកស្ដើងងាយប្រតិកម្មផងដែរខ្ញុំនឹងបង្ហាញបងប្អូននៅវិធី3យ៉ាងក្នុងការធ្វើម៉ាស់ស្លឹកស្ដើងនេះដំបូងបងប្អូនត្រូវលាងស្លឹកស្ដើងឲ្យបានស្អាតបន្ទាប់មកបុកឲ្យម៉ត់ស្លឹកស្ដើងគឺជាឱសថដ៏អស្ចារ្យសម្រាប់អ្នកដែលមានស្បែកមានបញ្ហាវាមានលក្ខណៈសម្បត្តិប្រឆាំងនឹងមេរោគនិងប្រឆាំងនឹងបាក់តេរីដែលមានប្រយោជន៍ខ្លាំងណាស់សម្រាប់អ្នកដែលមានស្បែកស្ដើងងាយប្រតិកម្មនិងស្បែកដែលងាយកាត់មុនវាមានផ្ទុកនៅវីតាមីន C ដែលជួយក្នុងការកម្ចាត់បញ្ហាស្បែកមុខដូចជាមុនក្បាលខ្មៅជាប់មុខនិងស្បែកដែលខ្មៅស្រអាប់ឥឡូវនេះសូមដាក់ល្បាយស្លឹកស្ដើង1ស្លាបព្រាបាយរួចហើយដាក់យ៉ាអ៊ូ1ស្លាបព្រាបាយនិងចុងក្រោយដាក់ម្សៅអង្ករ1ស្លាបព្រាបាយកូរបញ្ចូលគ្នាឲ្យបានសព្វល្អលាបល្បាយនេះនៅលើផ្ទៃមុខរបស់បងប្អូនការប្រើប្រាស់រូបមន្តនេះជាប្រចាំនឹងជួយឲ្យស្បែកភ្លឺរលោងក្មេងជាងវ័យវាក៏ជួយក្នុងការបំបត្តិស្នាមមុននិងស្នាមជាប់ផងដែរបន្ទាប់ពីលាបវារួចរាល់ហើយទុកនៅលើផ្ទៃមុខរបស់បងប្អូនរយៈពេល15ទៅ20នាទីលាងជម្រះចេញជាមួយទឹកធម្មតាលាបលេផ្ដោតសំណើមដែលបងប្អូនមានប្រើម៉ាស់លាបមុខនេះម្ដងក្នុងមួយថ្ងៃសម្រាប់លទ្ធផលឆាប់វិធីដ៏មានប្រសិទ្ធភាពមួយផ្សេងទៀតសម្រាប់ព្យាបាលមុននិងមុនក្បាលខ្មៅដោយយកស្លឹកស្ដើង1ស្លាបព្រាបាយលាយជាមួយនឹងម្សៅរមៀតកន្លះស្លាបព្រាកាហ្វេនិងទឹកឃ្មុំ1ស្លាបព្រាបាយកូរបញ្ចូលគ្នាឲ្យបានសព្វល្អបន្ទាប់មកលាបវានៅលើផ្ទៃមុខការប្រើប្រាស់រូបមន្តនេះជាប្រចាំនឹងផ្ដល់ឲ្យស្បែកភ្លឺថ្លានិងស្បែកដែលគ្មានស្នាមបន្ទាប់ពីលាបរួចរាល់ហើយសូមទុកនៅលើផ្ទៃមុខរយៈពេល10ទៅ15នាទីលាងជម្រះចេញជាមួយទឹកត្រជាក់
ប្រារូបមន្តនេះម្ដងក្នុងមួយថ្ងៃលាបលេផ្ដល់សំណាងដែលបងប្អូនមានវិធីព្យាបាលមុនមួយផ្សេងទៀតក្នុងការបំបត្តិមុនបានគ្រប់ប្រភេទគឺត្រូវយកថ្នាំអាស្ពីរីនចំនួន3គ្រាប់ហើយបុកឲ្យម៉ត់រួចហើយដាក់ស្លឹកស្តៅមួយស្លាបព្រាបាយជាមួយនឹងទឹកឃ្មុំមួយស្លាបព្រាបាយនិងចុងក្រោយដាក់ទឹកក្រូចឆ្មាមួយស្លាបព្រាបាយកោច្របល់គ្នាឲ្យបានសព្វល្អបន្ទាប់មកលាបវានៅលើផ្ទៃមុខរបស់បងប្អូនមុនពេលចូលគេងការប្រើប្រាស់រូបមន្តនេះជាប្រចាំនឹងជួយបំបត្តិមុនចេញពីផ្ទៃមុខរបស់បងប្អូនបានយ៉ាងមានប្រសិទ្ធភាពទុកវានៅលើផ្ទៃមុខរយៈពេល10ទៅ15នាទីលាងជម្រះចេញជាមួយទឹកធម្មតាលាបលេផ្ដល់សំណើមដែលបងប្អូនមានប្រើរូបមន្តនេះ3ទៅ4ដងក្នុងមួយសប្តាហ៍ការប្រើប្រាស់រូបមន្តនេះជាប្រចាំមិនត្រឹមតែអាចគ្រប់គ្រងជាតិខ្លាញ់ដែលលើសបានប៉ុណ្ណោះទេតែថែមទាំងការពារការកាត់មុននិងឆ្លងមុនផងដែរសូមឲ្យវីដេអូនេះមានអត្ថប្រយោជន៍សម្រាប់បងប្អូនសូមចុចលើផ្ទាំងវីដេអូខាងលើដើម្បីមើលរូបមន្តនិងគន្លឹះបន្ថែមទៀតសូមអរគុណសម្រាប់ការទស្សនាខ្ញុំនឹងជួបបងប្អូននៅវីដេអូបន្ទាប់ទៀតបាយបាយ